សួរបងប្អូនថ្ងៃនេះខ្ញុំនឹងមកបង្ហាញពីរបៀបធ្វើនំដូណាត់ងាយនៅផ្ទះសម្រាប់កូនតូចៗជាទីស្រឡាញ់របស់បងប្អូនចំពោះរូបមន្តមួយនេះសាច់ម្សៅទន់ល្មើយរសជាតិវិញគឺមកអែមតែម្ដងដំបូងអ្នកទាំងអស់គ្នាត្រូវយកទឹកដោះគោស្រស់ទៅកម្ដៅឲ្យវាឡើងក្ដៅអ៊ុនៗហើយបន្ទាប់មកយើងចាក់ស្ករនិងមេនំប៉័ងរបស់យើងនឹងចូលទៅហើយយើងកូរវាឲ្យរលាយបន្តិចសម្រាប់ទឹកដោះគោរបស់យើងនឹងប្រសិនបើអ្នកទាំងអស់គ្នាយកវាទៅកម្ដៅក្ដៅជ្រុលវាអាចធ្វើឲ្យមេនំប៉័ងរបស់យើងនឹងស្លាប់នៅពេលដែលយើងធ្វើនំទៅនំរបស់យើងនឹងវាមិនឡើងនោះទេដូច្នេះទឹកដោះគោអ្នកទាំងអស់គ្នាត្រូវប្រុងប្រយ័ត្នបន្ទាប់ពីកូរឲ្យវារលាយហើយអ្នកទាំងអស់គ្នាយកថង់ផ្លាស្ទិកដូចខ្ញុំនឹងមកគ្របពីលើវាហើយយើងទុកវារយៈពេល5នាទីដើម្បីឲ្យយើងដឹងថាមេនំប៉័ងរបស់យើងនឹងរស់ឬក៏ស្លាប់នៅពេលដែលមេនំប៉័ងរបស់យើងទុករយៈពេល5នាទីហើយវាឡើងពពុះមានន័យថាមេនំប៉័ងរបស់យើងនឹងវានៅរស់ទេតែបើវាអត់ឡើងពពុះមានន័យថាមេនំប៉័ងរបស់យើងនឹងស្លាប់ហើយទោះបីជាយើងធ្វើនំក៏វាអត់ឡើងនោះដែរហើយនេះជាមេនំប៉័ងដែលខ្ញុំទុកចោលរយៈពេល5នាទីនៅពេលដែលអ្នកទាំងអស់គ្នាយកស្លាបព្រាដួសវាទៅវានឹងឡើងពពុះបែបនេះនោះមានន័យថាមេនំប៉័ងរបស់យើងហ្នឹងគឺវានៅរស់ទេដូច្នេះអ្នកទាំងអស់គ្នាអាចចាប់ផ្ដើមធ្វើនំដូណាត់បានហើយនៅក្នុងចានធំរបស់ខ្ញុំនោះខ្ញុំដាក់ម្សៅមីឬក៏ម្សៅនំប៉័ងចំនួន250ក្រាមបន្ទាប់មកខ្ញុំដាក់អំបិលចំនួន5ក្រាមនិងទឹកប៊ឺចំនួន30ក្រាមបន្ទាប់មកគឺពងមាន់មួយហើយនិងចុងក្រោយគឺយើងដាក់ទឹកមេនំប៉័ងដែលយើងបានធ្វើកាលពីមុននឹងបន្តិចបន្ទាប់មកយើងចាប់ផ្ដើមច្របល់គ្រឿងផ្សំទាំងនោះឲ្យចូលគ្នាបានសព្វល្អមុននឹងយកវាទៅវាយនៅលើជ្រុញឬក៏លើក្តារបន្ទះអ្វីមួយចំពោះប៊ឺវិញប្រសិនបើប៊ឺរបស់អ្នកទាំងអស់គ្នាទន់ល្អហើយអ្នកទាំងអស់គ្នាមិនបាច់រំលាយដូចខ្ញុំក៏បានដែរអ្នកទាំងអស់គ្នាដាក់យកតែម្ដងក៏បានដែរនៅពេលដែលយើងវាយវាឬក៏លុញវាចុះឡើងប៊ឺរបស់យើងហ្នឹងវានឹងចូលជាមួយសាច់នំបាត់ហើយឥឡូវនេះយើងក៏បានវាយចូលគ្នាល្អហើយដែរអញ្ចឹងយើងចាប់ផ្ដើមលុញទាំងអស់គ្នាដំបូងប្រសិនបើអ្នកទាំងអស់គ្នាវាយលើក្តារជ្រុញដូចខ្ញុំវាអាចនឹងចប់ប៉ុន្តែបើអ្នកទាំងអស់គ្នាវាយនៅលើការ៉ូឬក៏របស់ដែលរលោងនំរបស់យើងហ្នឹងវាអត់ចប់ទេអញ្ចឹងយើងមិនបាច់ប្រើម្សៅរោយដូចខ្ញុំក៏បានដែរប្រសិនបើអ្នកទាំងអស់គ្នាលាយម្សៅហើយអ្នកទាំងអស់គ្នារៀងជ្រុលដៃរៀងម្សៅរៀងជ្រាយបន្តិចអ្នកទាំងអស់គ្នាអាចបន្ថែមម្សៅបន្តិចបន្តួចបានហើយធ្វើយ៉ាងណាកុំឲ្យម្សៅរបស់យើងនឹងរឹងពេកឬក៏ជ្រាយពេកកាលណាដែលម្សៅរបស់យើងវារឹងពេកនំដូណាត់របស់យើងនឹងក៏វាអត់ទន់ឆ្ងាញ់នោះដែរគឺវារឹងទៅតាមនឹងដែរដូច្នេះនំដូណាត់ត្រូវលាយម្សៅកុំរឹងពេកកុំទន់ពេកបន្ទាប់មកអ្នកទាំងអស់គ្នាគ្រាន់តែយកដៃឆ្លីចុះឆ្លីឡើងដូចខ្ញុំឬក៏អ្នកទាំងអស់គ្នាអាចលើកវាដំចុះដំឡើងក៏បានដែរធ្វើយ៉ាងណាឲ្យម្សៅរបស់យើងនឹងវាចូលគ្នាបានល្អយើងញីរហូតទាល់តែម្សៅរបស់យើងនឹងឡើងរលោងទៅយើងឈប់ញីឬក៏អ្នកទាំងអស់គ្នាអាចចំណាយពេលដល់ទៅ10នាទីដើម្បីញីវាឲ្យរលោងល្អហើយសម្រាប់នំដូណាត់របស់ខ្ញុំនឹងក៏វាបានចូលគ្នាសព្វល្អដែរយើងមើលសាច់វាទៅរៀងឡើងរលោងនោះមានន័យថាម្សៅរបស់យើងនឹងអាចប្រើការបានហើយបន្ទាប់មកយើងត្រូវការចានមួយសម្រាប់ចាននេះខ្ញុំបានលាបខ្លាញ់នៅនឹងបាតចានរួចហើយដើម្បីកុំឲ្យនំរបស់យើងនឹងវាជាប់នឹងបាតចានប្រសិនបើអ្នកទាំងអស់គ្នាមិនចង់ប្រើខ្លាញ់ទេអ្នកទាំងអស់គ្នាអាចប្រើម្សៅមីឬក៏ម្សៅនំប៉័ងនឹងជំនួសបានដោយយើងរោយនៅជុំវិញបាតចានហើយយើងដាក់ម្សៅនំរបស់យើងនឹងចូលទៅហើយយើងយកថង់ផ្លាស្ទិកបែបនេះគ្របដើម្បីកុំឲ្យវាចូលខ្យល់ហើយយើងទុកវារយៈពេល1ម៉ោងសម្រាប់ម្សៅនេះគឺជាម្សៅដែលខ្ញុំបានទុករយៈពេល1ម៉ោងរួចហើយគឺវាឡើង1/2ឬក៏1/3ឯណោះបន្ទាប់មកយើងចាប់ផ្ដើមមកធ្វើនំទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចយកម្សៅមីហ្នឹងមករោយលើជ្រុញមុនដំបូងបន្ទាប់មកយើងចាប់ផ្ដើមយកម្សៅរបស់យើងហ្នឹងមកដាក់លើហ្នឹងដើម្បីកុំឲ្យវាជាប់គ្នាហ
ហើយយើងចាប់ផ្ដើមពុះវាជាចំណែកតូចៗស្មើគ្នាប៉ុន្តែអ្នកទាំងអស់គ្នាត្រូវសង្កត់វាដើម្បីឲ្យខ្យល់ដែលមាននៅក្នុងម្សៅនំរបស់យើងហ្នឹងចេញជាមុនសិនបន្ទាប់មកយើងចាប់ផ្ដើមកាត់វាជាចំណិតតូចៗតែប្រសិនបើអ្នកទាំងអស់គ្នាអត់មានឧបករណ៍ដូចខ្ញុំអ្នកទាំងអស់គ្នាអាចប្រើកាំបិតជំនួសក៏បានដែរយើងកាត់ជាចំណិតតូចៗទៅតាមចំណង់ចំណូលចិត្តរបស់អ្នកទាំងអស់គ្នាថាតើអ្នកទាំងអស់គ្នាចង់បាននំធំឬក៏នំតូចតែប៉ុណ្ណោះបន្ទាប់ពីយើងបានកាត់វាជាចម្រៀកតូចៗហើយយើងចាប់ផ្ដើមធ្វើម្សៅទាំងនោះឲ្យក្លាយជាដុំមូលវិញម្ដងព្រោះនៅពេលបន្តិចទៀតយើងនឹងធ្វើដុំមូលនោះឲ្យក្លាយជាសំប៉ែតប្រសិនបើយើងមិនធ្វើឲ្យវាមូលល្អទេនៅពេលដែលយើងសង្កត់ឲ្យវាសំប៉ែតរាងនំរបស់យើងហ្នឹងក៏វាមិនបានសំប៉ែតបែបមូលល្អដែរឥឡូវនេះយើងចាប់ផ្ដើមមកធ្វើដុំម្សៅដែលយើងលុញឲ្យវាមូលនោះទៅជារាងសំប៉ែតវិញដើម្បីឲ្យវាក្លាយជារាងនំដូណាត់ងាយៗហើយសម្រាប់ឧបករណ៍ហ្នឹងអត់មានអីច្រើនទេអ្នកទាំងអស់គ្នាគ្រាន់តែមានរបស់ឬក៏គម្របដបអីមួយយ៉ាងដែលមានរាងមូលហើយរាងតូចបន្តិចជាការស្រេចដោយអ្នកទាំងអស់គ្នាត្រូវសង្កត់ដុំមូលនោះឲ្យវាคล้ายទៅជាដុំសំប៉ែតហើយបន្ទាប់មកយើងរកចំណុចកណ្ដាលនៃនំបន្ទាប់មកយើងយកគម្របនោះទៅសង្កត់ពីលើឲ្យនំនោះដាច់ចេញពីគ្នាបន្ទាប់មកយើងយកវាទៅដាក់លើម្សៅដើម្បីកុំឲ្យវាជាប់ក្រដាសនៅពេលដែលនំរបស់យើងនឹងវារីកធំហើយនេះជានំដូណាត់ដែលខ្ញុំបានធ្វើវាមានចំនួន12នំសម្រាប់ក្រដាសអ្នកទាំងអស់គ្នាអាចប្រើក្រដាសរបៀបដុតនំក៏បានឬក្រដាសរាមក៏បានហើយបន្ទាប់មកយើងគ្របវាជាមួយនៅថង់ផ្លាស្ទិកដែលយើងសម្រាប់គ្របម្ហូបអាហារនោះហើយយើងត្រូវការទុកវារយៈពេល1ម៉ោងដើម្បីឲ្យនំរបស់យើងហ្នឹងឡើងល្អមុននឹងយកវាទៅចៀនហើយនេះជានំដូណាត់ដែលខ្ញុំបានទុកវារយៈពេល1ម៉ោងយើងមើលទៅឃើញនំរបស់យើងហ្នឹងឡើង1/2ដូច្នេះអ្នកទាំងអស់គ្នាអាចយកទៅចៀនបានហើយនៅពេលដែលចៀនអ្នកទាំងអស់គ្នាត្រូវប្រុងប្រយ័ត្នជាងគេភ្លើងគឺយើងប្រើភ្លើងតែតិចប៉ុណ្ណោះហើយសម្រាប់ខ្លាញ់វិញយើងមិនត្រូវការខ្លាញ់ក្តៅនោះទេនៅពេលដែលអ្នកទាំងអស់គ្នាចាក់ខ្លាញ់ចូលឲ្យវាក្តៅតិចបានហើយបន្ទាប់មកគឺយើងចាប់ផ្ដើមដាក់នំរបស់យើងនឹងចូលទៅនៅពេលដែលអ្នកទាំងអស់គ្នាចៀននំដូណាត់ដោយប្រើខ្លាញ់ក្តៅនំរបស់យើងហ្នឹងវាមិនទន់នោះទេហើយក៏វារាងរឹងវាឆាប់ខ្លោចម្យ៉ាងទៀតវាអាចនឹងឆៅនៅខាងក្នុងផងដែរដូច្នេះភ្លើងគឺយើងប្រើតិចបំផុតហើយម្យ៉ាងទៀតនៅពេលអ្នកទាំងអស់គ្នាដាក់នំបានបន្តិចអ្នកទាំងអស់គ្នាត្រូវប្រែវាទោះនំហ្នឹងវាមិនឆ្អិនក៏ដោយយើងត្រូវប្រែវាត្រឡប់ពីក្រោមឡើងលើដើម្បីឲ្យនំរបស់យើងហ្នឹងវាប៉ោងទាំងសងខាងហើយឥឡូវនំដូណាត់របស់ខ្ញុំហ្នឹងក៏បានឆ្អិនខ្លះផងដែរអញ្ចឹងយើងស្រង់អាចឆ្អិនទុកមួយឡែកសិនហើយយើងបន្តចៀននំដូណាត់ដែលនៅសល់នោះរហូតតតែអស់ហើយសម្រាប់នំដូណាត់ថ្ងៃនេះខ្ញុំធ្វើពីរសជាតិគឺរសជាតិប្រឡាក់ជាមួយស្ករហើយនិងមួយទៀតគឺជារសជាតិសូកូឡាដោយយើងយកវាទៅជ្រលក់ជាមួយសូកូឡារសជាតិស្ករនេះគឺងាយណាស់យើងគ្រាន់តែយកនំដូណាត់ហ្នឹងទៅប្រឡាក់ជាមួយស្ករសរួចជាការស្រេចហើយនេះជារបៀបធ្វើសូកូឡាដើម្បីទៅជ្រលក់ជាមួយនំដូណាត់របស់យើងដោយយើងគ្រាន់តែយកដុំសូកូឡាហើយយើងដាំទឹកមួយឆ្នាំងក៏បានឬក៏ខ្ទះដូចខ្ញុំក៏បានយើងធ្វើយ៉ាងណាឲ្យទឹកពុះរហូតហើយឲ្យចានរបស់យើងនឹងទៅជាក្តៅបន្ទាប់មកយើងអាចឈូសសូកូឡារបស់យើងក៏បានឬក៏យើងបេះជាចំណិតតូចដូចខ្ញុំក៏បានដែរហើយយើងទុកវារហូតទាល់តែសូកូឡារបស់យើងហ្នឹងរលាយคล้ายទៅជាទឹកម្យ៉ាងទៀតប្រសិនបើអ្នកទាំងអស់គ្នាមាន microwave អ្នកទាំងអស់គ្នាអាចដាក់នៅក្នុង microwave
វាលឿនជាងដែលយើងដាក់នៅក្នុងទឹកក្តៅបែបនេះការរំលាយសូកូឡារបៀបនេះគឺត្រូវការចំណាយពេលយូរបន្តិចហើយឥឡូវនេះសូកូឡារបស់ខ្ញុំនឹងក៏បានរំលាយរួចរាល់ដែរគឺយើងពិតជាត្រូវការពេលយូរមែនទែនដើម្បីឲ្យវារលាយអញ្ចឹងយើងចាប់ផ្ដើមមកយកនំមកជ្រលក់ទាំងអស់គ្នាដោយអ្នកទាំងអស់គ្នាគ្រាន់តែយកនំមកជ្រលក់ហើយបើសិនបើសូកូឡារបស់អ្នកទាំងអស់គ្នារៀងច្រើនអ្នកទាំងអស់គ្នាអាចជ្រលក់បានរង្វង់សូកូឡាធំជាងនឹងបន្ទាប់មកយើងក៏ត្រូវការរោយស្ករសូកូឡាដែលមានលាយពណ៌នោះពីលើដែរដើម្បីឲ្យនំដូណាត់របស់យើងហ្នឹងវាមានពណ៌ស្រស់ស្អាតអ្នកទាំងអស់គ្នាត្រូវរោយគ្រាប់សូកូឡាពីលើសូកូឡារបស់យើងហ្នឹងនៅពេលដែលសូកូឡារបស់យើងនៅក្តៅកាលណាសូកូឡាយើងនៅក្តៅគឺវានៅទន់នៅពេលដែលវាត្រជាក់គឺវាឡើងរឹងទោះបីជាយើងរោយក៏វាអត់ចប់នោះដែរហើយឥឡូវនេះនំដូណាត់របស់ខ្ញុំហ្នឹងក៏បានធ្វើរួចរាល់ដែរសូមអរគុណបងប្អូនដែលបានទស្សនាវីដេអូមួយនេះប្រសិនបងប្អូនមិនទាន់បានជួយចុច Subscribe ទេសូមជួយចុច Subscribe ដល់ Channel YouTube របស់ខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតអរគុណច្រើនបងប្អូនជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតណា